អ្នកដែលគាត់ចង់ទិញកាហ្វេ Golek យកទៅលក់បន្តដោយសារតែមួយរយៈនេះមានបងប្អូនជាច្រើនគាត់សួរថាតម្លៃកេះតម្លៃម៉ានខ្ញុំសូមជម្រាបជូនបងប្អូនណាមុននឹងចាប់ផ្ដើមទិញយកទៅលក់បងប្អូនស្គាល់កាហ្វេ Golek ឲ្យច្បាស់សិនកាហ្វេ Golek មានពីររសជាតិបាទអានេះស្ករតិច3 in 1អានេះអត់ស្ករ2 in 1បាទ2 in 1ហ្នឹងមានអីគេខ្លះមានស្ករជាមួយនឹងគ្រីមប៉ុន្តែគ្រាប់ពូជកាហ្វេគឺកម្រិតផ្កាយ5ដូចគ្នាដោយសារប្រើគ្រាប់ពូជកាហ្វេ Robusta មកពីខាងប្រទេសប្រេស៊ីលអញ្ចឹងនៅពេលដែលបងប្អូនហូបកាហ្វេ Golek ស្មើនឹងបងប្អូនហូបកាហ្វេដែលល្បីខ្លាំងលំដាប់ផ្កាយ5មកពីខាងប្រេស៊ីលតែម្ដងហើយការផលិតដោយរោងចក្រដែលគាត់មានជំនាញប្រហែលជា30ឆ្នាំរោងចក្ររបស់ប្រទេសម៉ាឡេស៊ីប៉ុន្តែសួរថា brand របស់ណាគេ brand កូនខ្មែរយើងហ្នឹងម៉ាកកាហ្វេ brand Golek ហើយសម្រាប់កាហ្វេ3 in 1វិញបងប្អូនទាំងអស់គ្នានេះបាទអតិជនដែលគាត់ទិញគាត់ទៅសើមិនដាច់ពីមាត់មករសជាតិខ្ញុំសូមជម្រាបជូនបងប្អូនណាខ្ទិះល្មួតឆ្ងាញ់ឈ្ងុយស្រស់ដិតជាតិកាហ្វេទៅចុងដាតអញ្ចឹងនៅពេលដែលគាត់អ្នកដែលបានញ៉ាំកាហ្វេ Golek ហើយគាត់ថាអារម្មណ៍គាត់គិតនៅក្នុងខួរក្បាលថាកាហ្វេ Golek ឆ្ងាញ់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 គាត់ញ៉ាំហើយអារម្មណ៍គាត់ស្រស់ស្រាយពេញមួយថ្ងៃហ្មងហើយសំខាន់បំផុតគឺសុវត្ថិភាពក្នុងការជ្រើសរើសញ៉ាំនៅកាហ្វេ Golek ពីព្រោះឲ្យអត់មានអាជាតិខ្លាញ់ដ៏ល្អទេហើយកាហ្វេ Golek ទេបងប្អូនណាអត់ដាក់ក្លិនអត់ដាក់ពណ៌នោះទេកម្រិតឈ្ងុយគឺឈ្ងុយធម្មជាតិរបស់កាហ្វេតែម្ដងហើយនៅពេលដែលការផលិតដោយស្តង់ដាមានគុណភាពមានការចុះចោបំផុតត្រឹមត្រូវធ្វើឲ្យកាហ្វេ Golek មានការគ្រប់គ្រងច្រើនខ្លាំងមែនទែនពីសំណាក់អតិថិជនអញ្ចឹងបើសិនជាបងប្អូនចង់ទិញលក់ឥឡូវហ្នឹងខ្ញុំមាន promotion ជាកេះតម្លៃពិសេសហ្មងមួយកេះគឺមាន30កញ្ចប់បងប្អូនយកមួយកេះធម្មតាបានតែ30កញ្ចប់ទេឥឡូវនេះអ្នកដែលគាត់ទិញឥឡូវហ្នឹងមួយកេះខ្ញុំឲ្យ35កញ្ចប់35កញ្ចប់ហើយបាទខ្ញុំជូនកាដូឲ្យទៀតកាដូដែលត្រូវជូនបងប្អូនណាខ្ញុំថែមជូនច្រាសដូរធ្មេញទៅ18ដើមច្រាសនេះគឺប្រភេទច្រាសម៉ាសាច្រាសទុនណាមុនខ្ញុំលក់មួយដើម10000ខ្ញុំនិយាយតាមត្រង់អញ្ចឹងបាន8 10ដើមបានច្រាសយកទៅលក់យកចំណេញទៀតនេះខ្ញុំថែមឲ្យ free free អត់គិតលុយទេបូករួមមួយការ free សេវាដឹកហើយតម្លៃជាកេះខ្ញុំសូមជម្រាបជូនឥឡូវនេះខ្ញុំលក់តម្លៃពិសេសឲ្យចាប់ពីថ្ងៃទី21ទៅគឺឡើងហើយមួយកេះខ្ញុំឡើង2ដុល្លារនេះនិយាយតាមត្រង់ណាបងប្អូនដែលចង់ទិញប្រញាប់រស់រាន់ទិញឲ្យមួយកេះឡើង2ដុល្លារចាប់ពីថ្ងៃ21ទៅប៉ុន្តែសម្រាប់អតិថិជនដែលគាត់ចង់ទិញយកទៅហូបបន្តបងប្អូនអាចទិញលីគ្នាបានណាអាមានស្ករតិចមួយអត់ស្ករយក5ខ្ចប់ទៅតម្លៃពិសេសទិញ5ថែមឲ្យមួយទៀតអញ្ចឹង6កញ្ចប់ហូបបានជិត6ខែហើយថែមជូននេះបាទកាបូបដាក់ខោអាវទៅស្រុកកំណើតបាទបងប្អូនបណ្ដាដាក់ខោអាវដាក់អីបាននិយាយទៅ10គីឡូនិយាយតាមត្រង់ដាក់បាន10គីឡូហ្មងនិយាយទៅកាបូបនេះ brand Golek ហើយមាំទៀតណាឲ្យកាបូបហ្នឹងឲ្យ free សេវាដឹកទៀត។